ស្វាគមន៍មកកាន់ឆានែលខ្មែរស៊ីនួនអូហ្វីសៀលសូមជូនរឿងនិទានខ្មែររឿងហោនិងតាចាស់ដូនចាស់លេខរៀងទី22តំព័រទី147ដល់តំព័រទី148 សូមប្រិយមិត្តមេត្តាចុចប៊ូតុងសាប់ស្ក្រាបនិងរូបកណ្ដឹងដើម្បីទទួលបានរឿងនិទានខ្មែរថ្មីៗមុនគេសូមអរគុណទុកជាមុន កាលពីព្រេងនាយមានហោមម្នាក់ជាអ្នកមានគំនិតគំនូគុណគូមើលឆុតឆាប់ណាស់ហោនោះនៅស្រុកជាមួយនឹងតាចាស់យាយចាស់មានកាលថ្ងៃមួយតាចាស់ដូនចាស់គាត់នាំគ្នាទាំងពីរនាក់ទៅនេសាទត្រីនៅបឹងក្បែរភូមិគាត់ពេលនោះគាត់រុកបានត្រីរស់មួយហើយនឹងបានទន្សាយលុងទឹកមួយ ដល់ល្ងាចគាត់ត្រឡប់មកផ្ទះវិញគាត់យកទន្សាយគ្របនឹងអង្រុតទុកនៅកណ្ដាលច្បារបន្លែខាងមកផ្ទះគាត់ត្រីរស់គាត់ដាក់ទ្រុងបោះទុកក្នុងត្រពាំងនៅជិតច្បារបន្លែគាត់ក្បែរកន្លែងទុកទន្សាយដល់ព្រឹកឡើងតាចាស់យាយចាស់គិតគ្នាថា យើងទៅរកហោទាយមើលថាព្រឹកនេះយើងបានមកហូបអ្វីស៊ីបើហោនោះទាយត្រូវសុំជឿថាពូកែមែនព្រោះចាប់បានត្រីរស់មួយទន្សាយមួយបំរុងនឹងទុកធ្វើមកហូបអាហារស៊ីព្រឹកនេះហើយដល់ព្រមព្រៀងគ្នារួចស្រេចហើយក៏ដើររលះរលាំងទៅលុះទៅដល់មុខផ្ទះហោនោះតាចាស់ក៏ស្រែកសួរទៅម្ចាស់ផ្ទះថា អឺអ្នកអើយលោកគ្រូនៅនឹងឬម្ចាស់ផ្ទះក៏ប្រាប់មកតាចាស់ដូនចាស់ថាគាត់នៅនេះមានការអ្វីយាយតាអញ្ជើញចូលមកតាចាស់យាយចាស់នាំគ្នាចូលទៅបន្តិចហៅដណ្ដឹងសួរមកតាចាស់យាយចាស់ថាចង់អញ្ជើញមកនេះមានការអ្វីដែរអ្នក តាចាស់យាយចាស់ជម្រាបទៅហៅវិញថាខ្ញុំមកនេះមានការបន្តិចបន្តួចសូមលោកគ្រូមេត្តាករុណាផងចុះហៅសួរទៅវិញថាមានការអ្វីចូលសួរមកចុះតាចាស់យាយចាស់តបទៅវិញថាអោលោកគ្រូអើយយើងខ្ញុំទាំងពីរនាក់នេះអត់មកហូបអាហារទទួលទានពី3ថ្ងៃហើយ តាព្រឹកនេះនឹងបានអ្វីទទួលទានខ្លះឬទេហោចាប់ក្តារស្នួនឡើងវាលេចមើលឲ្យតាយាយមើលរួចស្រេចក៏ជម្រាបប្រាប់តាយាយថាព្រឹកនេះតាយាយឯងមុខតែលិតប្រហុកក្នុងពីងហើយតាយាយលឺហោថាដូច្នេះក៏នឹកក្នុងចិត្តថាហោនេះគ្មានពូកែទេទីប្តីផ្ដាសោះ យើងកុំជឿគិតតែប៉ុណ្្នឹងក៏នាំគ្នាលាហោមកផ្ទះវិញហើយយាយក៏ប្រើតាឲ្យទៅចាប់យកត្រីពីក្នុងទ្រុងទៅធ្វើក្បែរត្រពាំងជិតផ្ទះតាលូកចាប់ត្រីយកមកក្រៅត្រីវាបំរះរួចលោតចុះត្រពាំងទៅតាក៏ស្ទុះទៅយកអង្រុតដែលគ្របទន្សាយមកដេញរត់ត្រីឯទន្សាយ នៅក្នុងអង្រុតនោះក៏ផ្អើលរត់បាត់ទៅទៀតយាយមើលពីលើមកឃើញទន្សាយរត់ចូលទៅក្នុងព្រៃក៏ស្រែកប្រាប់តាថាតាតាទន្សាយរួចទៅហើយតាប្រាប់ទៅយាយវិញថាយាយអើយត្រីបំរះរួចពីដៃទៅហើយដែរយាយក៏បន្ទោសតាថាតាឯង សន្តិសីប្រហុកក្នុងពីងដូចគេទេពីព្រឹកមិញនោះឯងទើបតាចាស់ដូនចាស់នោះជឿថាហោចេះដឹងត្រឹមត្រូវតាមក្បួនតម្រាប្រកបមែនកុំអាលអួតអាត្មាថ្មេះបំរាប្រាជ្ញប្រេងនាយ